ាស្អាតអត់ឡោះទីច្រើនទីច្រើនគុំលឿនកាយស៊ីមកថ្ងៃស្អែកបាន3អាទិត្យហើយយុវីយុវីថ្ងៃស្អែកបាន3អាទិត្យមកបាវិញនៅក្រោយយើងចាំពីងានអាក្បាលតោនឹងយើងត្រូវពូជវាឲ្យល្អល្អមកកូននេះបានល្អដែរហើយយើងដឹងក្បាលតោអនានៃកូននេះដឹងអនានៃដែរដូចងានស្រែដែរវីដេអូពីពេលវាពងពីពេលវាញាស់ពីវាអាពេលដាក់ពេលដាក់ឡើងត្រង់ពេលអាយុពីទៅដេញតាមថ្ងៃតាមទឹករបស់វាអញ្ចឹងមកតាមដានវាទៅដឹងថាអាយុវាឡើងតាមថ្ងៃហ្នឹងវាធំលឿនតាមថ្ងៃដែលខ្ញុំផុសហ្នឹង